សេចក្តីសុខក្នុងជីវិតរបស់យើងមិនមែននៅត្រង់ចេះតែបានអ្វីដូចចិត្តទេហ្នឹងសំខាន់ណាស់ណាដែលយើងយល់ចឹងទៅយើងមិនផ្ទះអន្ទែងដូចថាចេះតែចង់បានអីហើយដូចចិត្តហ្នឹងបានយើងសុខចិត្តគឺថាយើងដូរកម្មវិធីនៃជីវិតរបស់យើងហើយហ្នឹងហើយបើយើងដូចថាប្រកាន់ថាចង់តែបានអីដូចចិត្តបានបានសុខវាបែរទៅជាទុក្ខគាត់ណាហ្នឹងហើយជំនួសសុខនឹងទៅវិញហ្នឹងហើយតែមែនទេទៅអាសេចក្តីទុក្ខហ្នឹងមកពីចង់បានសុខហ្នឹងតែមកហ្នឹងហើយចង់ខុសឧបាយត្រូវតំណងអត់មានយោនិសោហ្នឹងចង់បានសុខណាវារឹតតែបានទុក្ខណាហ្នឹងហើយដូច្នេះយើងចាំកន្លែងហ្នឹងណាណាត្រង់ថាសេចក្តីសុខមិនមែននៅត្រង់ចេះតែបានអីដូចចិត្តយើងទេ។